បាទសូមស្វាគមន៍រីពុកម៉ែបងប្អូនប្រិយមិត្តអរគ្នាបានមកកាន់ឆ្នេរមីឌីមយូរបស់ខ្ញុំបាទថ្ងៃនេះក៏សូមថកលើកយកនៅព្រឹត្តិការណ៍ព័ត៌មានថ្មីមួយដែលមានចំណងជើងថាតើត្រូវគ្នាស្រាប់តែភរិយាមានរឿងស្អុយឈ្មោះតែតំណាក់តំណងសម្ពុមីណាដានិងភរិយាទៅជាយ៉ាងណាបាទពុកម៉ែបងប្អូនប្រិយមិត្តអរគ្នាសូមជួយចែកសារបាទម្នាក់មួយSubscribe ពីជានឹងរូកណ្ដឹងដើម្បីទទួលបាននៅព័ត៌មានថ្មីថ្មីបាទជាបន្តបន្តទៀតប្រចាំថ្ងៃសូមរីករាយស្ដាប់ដោយតទៅនេះប៉ិតណាស់មហាជនស្ទើរគ្រប់គ្នាទៅហើយសម្ដែងអារម្មណ៍ភ្ញាក់ផ្អើលក្រោយឃើញតារាសម្ដែងស្រីសុសធារាប្រកាសរឿងចំណងបែកបាក់ជាមួយស្វាមីតារាចម្រៀងសំពូមីតាដាក្រោយរៀបការបង្កើតគ្រួសារចិត្ត10ឆ្នាំទៅហើយនោះយ៉ាងណាមិញក្រោយប្រកាសខ្លួននៅលាវចង់មានស្នេហាថ្មីមិនតាត់បានប្រមាណខែផងស្រាប់តែដឹកឮដំណឹងរូបនាងនឹងស្វាមីកំពុងដើរផ្លូវជាគ្នាវិញដោយគេឃើញរូបនាងដាក់ឈ្មោះសំពូមីដាដាព្រមទាំងហៅប្តីប្តីពេញពេញមាត់ថែមទៀតតន្ទឹមនឹងនេះជារឿងអកុសលអីក្រោយត្រូវគ្នាវិញបានតែមួយរយៈស្រាប់តែអ្នកនាងសឺសធីរ៉ាផ្ទុះព័ត៌មានស្អុយឈ្មោះរឿងលុយកុងទីនហើយមកពេលនេះបន្ថែមរឿងបំណុលថែមទៀតដែលធ្វើឲ្យមហាជនផ្ទុះការងឿឆ្ងល់ថាតើលោកសំពូមីដាដាស្ងាត់មាត់ឈឹងបែបនេះតើកំពុងតែបន្តតំណាក់តំណងប្តីប្រពន្ធជាមួយអ្នកនាងសុសធារាឬមួយក៏ចែកផ្លូវគ្នាបាត់ទៅហើយជាមួយគ្នានេះបើតាមការបញ្ជាក់ពីមិត្តភក្តិជិតស្និទ្ធបាទលេងអុកជាមួយគ្នារាល់ថ្ងៃនោះបានបញ្ជាក់យ៉ាងច្បាស់ថាសម្ព័ន្ធភាពស្នេហាសម្ព័ន្ធភាពស្វាមីភរិយាលោកសំពូមីដាដានៅធម្មតាការបែកបាក់នៅឡើយដែលចេះស្ដាយសពថ្ងៃនេះរុកលោកនិងគ្រួសារកំពុងរស់នៅផ្ទះនិងសំទុះនៅផ្ទះនៅជ្រោយចង្វារបស់ខ្លួនដោយធម្មតាបាទចុងចប់នៃព័ត៌មាននេះគឺសូមថ្កោលអរគុណបាទចំពោះពុកម៉ែបងប្អូនប្រិយមិត្តអស់គ្នាដែលបានចំណាយពេលវេលានិងមានតម្លៃក្នុងការតាមដានជាមួយនឹងព័ត៌មានឆ្នេររបស់ខ្ញុំបាទរកកំហុសបាទខុសឆ្គងទាំងឡាយឬក៏មានមានលោកខ្វះខាតចំណុចណាមួយនៃការអានព័ត៌មានទាំងស្រុងនោះបាទក៏សូមមេត្តាខន្តីបាទនិងអភ័យទោសផងក៏សូមអរគុណនិងសូមជម្រាបលាបាទ